ខ្ញុំឈ្មោះវណ្ណិតជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យភូមិមិនភ្នំពេញខាងផ្នែកនៃ Department ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ហើយថ្ងៃនេះខ្ញុំមានកំណត់មួយតាក់ទងពីការធ្វើសិភៅរូបថតពីទឹកចំនួនដោយសារតាមទឹកចំនួនប្រមាណខែមុនហ្នឹងខ្ញុំបានចុះទៅខេត្តបន្ទាយមានជ័យហើយខ្ញុំបានឃើញប្រជាពលរដ្ឋមួយចំនួនហ្នឹងគាត់មានវិធីសាស្ត្រផ្សេងផ្សេងក្នុងការទប់ស្កាត់ពីទឹកចំនួនហ្នឹងដូចជាផ្ទះរបស់គាត់ហ្នឹងគាត់ចងចតុលឬក៏បន្លែរបស់គាត់គាត់ដាំនៅលើចង្អើអញ្ចឹងហើយខ្ញុំក៏ថាបើសភៅនេះបើចេញជារូបរាងឡើងខ្ញុំនឹងដាក់វានៅតាមបណ្ណាល័យឬក៏សាលាឃុំពួកអីពេលដែលប្រជាពលរដ្ឋមិនថាខ្វេមិនថាចាស់ពេលដែលគាត់ទៅប្រជុំនៅសាលាឃុំគាត់នឹងអាចយកប្រធានបទឬក៏អាចនិយាយពីបញ្ហាហ្នឹងទៅជួយវិភាគសាជាមួយគ្នាទាំងអស់គ្នានៅក្នុងអង្គប្រជុំហ្នឹងហើយអានេះវាគ្រាន់ជាកំណត់របស់ខ្ញុំទេខ្ញុំមិនដឹងថាកំណត់មួយហ្នឹងសភៅនឹងចេញរុករៀងនៅពេលណាឯងប៉ុន្តែខ្ញុំគិតថាប្រសិនបើមានការចូលរួមពីមិត្តទាំងអស់គ្នាឬក៏អង្គការដែលពាក់ព័ន្ធអាចជួយចែករំលែកឬគ្រប់គ្រងខ្ញុំបានដោយសារគ្រាន់តែជ្រើសរើសរូបថតពីទឹកចំនួននឹងមានប្រយោជន៍ដល់ប្រជាពលរដ្ឋដែលរងគ្រោះទឹកចំនួននឹងទាំងអស់គ្នាអាចផ្ញើមកកម្មវិធី109បានអរគុណដល់វណ្ណិតយ៉ាងម៉េចដែរទស្សនិកជនទាំងអស់គ្នាគិតថាគំនិតគាត់អាចធ្វើបានអត់អូយហើយតើអ្នកព្រមចូលរួមផ្ញើរូបភាពនិងសាច់រឿងដែលតាក់ទងនឹងគ្រូទឹកចំនួនដល់គាត់ដែរអត់